ានសង្សារចិនដាខ្ញុំចង់មានដែរចិត្តខ្ញុំវាខុសគេមិនស្នេហ៍ស្រីក្មេងជាងខ្លួនគេអាយុលើខ្ញុំតែដូចខ្មុំឡើងក្រមួនផ្ពាល់ដូចជេកនួនរលងគូអើយណេបណិតសពថ្ងៃស្គាល់គ្នាទៅណាខ្ញុំលួចដើរក្បែរខ្ញុំហៅគេថាចាយចាយចាយតែស្នេហ៍ក្នុងចិត្តទូគេហៅខ្ញុំស្មើអារម្មណ៍ខ្ញុំនៅតែស្និទ្ធពេលបាននៅចិត្តគឺពិតជារំភើបខ្លាំងណាស់ស្រលាញ់ចាយខំដែរឬអីខំដែរឬអីថាស្រលាញ់ចាយវាខុសដែរឬអីធ្វើដូចនីស័យមិនជ្រាងស្រលាញ់ពិតជាស្រលាញ់ចាយខ្លាំងណាស់ពិតជាស្រលាញ់ចាយខ្លាំងណាស់សុំផ្លាំងហៅអូនវិញម្ដងបើបានដឹងហើយចែអើយសុំចែប្រណីយកអាប់អូនធ្វើប្ដីថ្នមបីមិនឲ្យសៃមងចង់ហៅចែថាអូនឲ្យស្មុនហៅបងថាបងព្រមទៅនួនល្អព្រោះបងស្រឡាញ់អូនចែខ្ញុំសុំខកគេទៅចោះព្រោះខ្ញុំខាងប្រុសអាយុតិចជាងស្រីតែរឿងស្នេហាអ្នកណាទៅប្រកាន់នោះព្រោះជានិស័យសំខាន់បានខ្លាយជាប្រពន្ធប្តីថ្នមបីឲ្យស្រីមានក្តីសុខសង្សារចិនដាខ្ញុំចង់មានដែរចិត្តខ្ញុំវាខុសគេមិនស្នេហ៍ស្រីក្មេងជាងខ្លួនគេអាយុលើខ្ញុំតែដូចខ្មុំឡើងក្រមួនផ្ពាល់ដូចជេកនួនរលងគូអើយណេបណិតសពថ្ងៃស្គាល់គ្នាទៅណាខ្ញុំលួចដើរក្បែរខ្ញុំហៅគេថាចាយចាយចាយតែស្នេហ៍ក្នុងចិត្តទូគេហៅខ្ញុំស្មើអារម្មណ៍ខ្ញុំនៅតែស្និទ្ធពេលបាននៅចិត្តគឺពិតជារំភើបខ្លាំងណាស់ស្រលាញ់ចាយខំដែរឬអីខំដែរឬអីថាស្រលាញ់ចាយវាខុសដែរឬអីធ្វើដូចនីស័យមិនជ្រាងស្រលាញ់ពិតជាស្រលាញ់ចាយខ្លាំងណាស់ពិតជាស្រលាញ់ចាយខ្លាំងណាស់ចាយខ្លាំងណាស់ថ្ងៃក្រោយសុំផ្លាំងហៅអូនវិញម្ដងបើបានដឹងហើយចាយអើយសុំចាយប្រណីយកអាប់អូនធ្វើប្ដីថ្នមបីមិនឲ្យសៃមងចង់ហៅចាយថាអូនឲ្យស្មុនហៅបងថាបងព្រមទៅនួនល្អព្រោះបងស្រឡាញ់អូនចា